បោកជាធៀបតាគេមិនលួងដល់សែនគេកោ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 តែមិនកោអូបបแม่ซอนับดาแม่ซอกอดิก็มีครับก็ก็จะทําเดเวนด้วยก็เสียว
ាញ់ដែរពីបាក់ពេមីបាក់ពេមីបានក្នុងជើងម៉េចបានតែតាមកលេឆ្លាតលក់ដល់លក់បាយលោកណាអយយអូយដាក់លោកអេលែន2 4 5បាយតាងារជួបទាំងអស់គ្នា2 4 1បាយអូយកត់ជួបទាំងអស់3 1 2 3 4 5 6 7 8 9 10តាទៀតតែខ្ញុំផ្ដាំអរេពួកពួកពួកខ្ញុំពួកខ្ញុំចាញ់ពួកខ្ញុំត្រូវជ្រៀងមុនណាមែនអត់ទេខ្ញុំពួកខ្ញុំតែខ្ញុំចាញ់ខ្ញុំត្រូវជ្រៀងមុនអើបងកេងមិនលួងដោយសារតែបងនឹងរួចស្រីបានអត់ទេអត់ទេអត់ទេនៅនោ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 បងនេះជាម៉ាត់ដងហើយលឺតែហើយបងនេះមិនចាប់ដើមនេះពេលណាអត់ថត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 អូនេះចោអមអូនតើហើយចាំតាអាយុណែហាលើលោកនិងគីហើយអត់ចាំមិញមិញរួចដែរលោកមិញហើយនេះហើយនេះហើយបាទមកសោតំគីតែជឿទៀនចូលតែសោមែនអូណាអូអេផលអេអសផលស្រលាញ់អូនពណ្ណាពណ្ណាស្រលាញ់ពណ្ណាពីចាំមកលលឹងលោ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 ប្រលឹងអូលោលោខ្ញុំតែយកមកដល់ទីមកចាចាអូអូអូចង់ចូលជួលដែរ
ស្រីទុនចាញ់បងកអូអាគ្នានេះដឹងតែចេះត្រូវកពីយ៉ាបងទុនជឿដែរអត់ដឹងចាញ់ជឿបងនោះបាទអរគុណអរគុណអរគុណជឿអើចង់អញធ្វើបានជឿគាត់អាស្នេហាមកលើរោគមិនជឿជឿໄວទៅផងឯងអត់ដល់ជឿបានទេអូយអត់កោអានទុនទៀតមកអានេះអត់មានទេទៅបាត់ស្ដួយគេណែមានស្ដួយជ្រឿអាកើតជាងនេះនៅក្រុមមីក